ចំបើក្បាលមកកោះស្រាកោះអីថ្ងៃហ្នឹងធ្វើម្ហូបអីគេហ្នឹងមកកុំភ័យពេកថ្ងៃនេះខ្ញុំនាំអ្នកនរមកធ្វើបាញ់ឆាវញ៉ាំមួយខ្ញុំធ្លាប់តែនៅខ្មែរទិញគេញ៉ាំមកគ្រួសារហ្នឹងអស់ចង់10 20ប្រទេសហើយថ្ងៃនេះខ្ញុំមកធ្វើហ្នឹងគឺថាញ៉ាំមកគ្រួសារអញ្ចឹងចាប់ដើមដំបូងគឺខ្ញុំដាក់ឆា snow វា snow ហ្នឹងគឺខ្ញុំយកសាច់ជ្រូកឆាហើយខ្ញុំដាក់អំបិលបន្តិចម្រេចបន្តិចហើយនិងម្សៅស៊ុបបន្តិចទៅដាក់តែបន្តិចបន្តិចទេដោយសារយើងត្រូវជ្រលក់ជាមួយនឹងទឹកត្រីទៀតចឹងហើយមកខ្ញុំក៏បានដាក់បង្គាឆាជាមួយនឹងសាច់ដែរហើយនៅពេលដែលឆ្អិនបង្គាហ្នឹងបានខ្ញុំចាក់អូខ្ទឹមប្រាំងចូលបន្ទាប់មកគឺខ្ញុំមកលាយសាច់ម្សៅសម្រាប់ចាក់នំម្ដងនេះគឺខ្ញុំប្រើម្សៅរបស់វៀតណាមដែលខ្ញុំបង្ហាញមុនហ្នឹងហើយមកគឺខ្ញុំលាយវាជាមួយនឹងប៊ីយ៉ាម្ដងអានេះគឺមានអ៊ីម្នាក់ដែលខ្ញុំស្គាល់ហ្នឹងគឺគាត់បរៀនខ្ញុំដែរចឹងណានេះដល់ឃើញអ្នកអត់ចេះផឹកស្រាគឺគាត់ស្រាចេញមកភ្លាវហ្មង ហើយបន្ទាប់មកគឺខ្ញុំបានលាយខ្ទិះដូងដែរខ្ញុំលាយប្រហែលជា2 3វែកចឹងបន្ទាប់មកក៏ខ្ញុំបានចាក់ទឹកយើងធម្មតាហ្នឹងចូលទៅក្នុងម្សៅហ្នឹងដែរមួយកែវហ្នឹងគឺស្មើនឹង32អោនតាមពិតពេលលាយម្សៅហ្នឹងគឺខ្ញុំអត់មានខ្នាតក្បួនអីទេគឺថាខ្ញុំលាយមើលតែថាយើងដឹងថាល្មមអត់រាវពេកអត់ខាស់ពេកហ្នឹងគឺបានហើយហើយដល់ពេលលាយចុះលាយឡើងភ្លេចដាក់ពងទាដល់ពេលចុងក្រោយនឹកឃើញទៅបានខ្ញុំមកដាក់ចុងក្រោយគេអញ្ចឹងចំពោះការលាយម្សៅគឺមានតែប៉ុណ្្នឹងទេអ្នកទាំងទៅយើងដាក់ម្សៅដាក់ទឹកដាក់ប៊ីយ៉ាពងទាមួយហើយនិងខ្ទិះដូងតែប៉ុណ្្នឹងទេហើយបន្ទាប់មកគឺយើងដល់ពេលដែលត្រូវមកចាក់បាញ់ឆាវខ្ទះនេះគឺខ្ញុំចាក់ពីរបីដងហើយប៉ុន្តែមុនដំបូងគឺវាជាប់ខ្លាំងមែនតើអញ្ចឹងទៅខ្ញុំបានដាក់ចូលនៅក្នុងវីដេអូហ្នឹងអញ្ចឹងពេលដាក់ខ្ទះដំបូងហ្នឹងគឺអ្នកនាងត្រូវលាបខ្លាញ់វាឲ្យពេញខ្ទះហ្នឹងហ្មងណាហើយចាំចាក់ម្សៅចូលហើយលាតវាឲ្យស្មើដូចខ្ញុំធ្វើអញ្ចឹងទៅបន្ទាប់មកបានយើងដាក់ snow ចូលហើយបន្ទាប់មកក៏យើងមានដាក់សណ្តែកបណ្ដុះដែរបន្ទាប់មកខ្ញុំក៏បានដាក់បិទក្របវាបន្តិចដើម្បីឲ្យវារៀងឆ្អិនសាច់ម្សៅពេលបើកក្របមកវិញខ្ញុំក៏បានកាឡាប់អាសបកវាហ្នឹងទៅវិញឃើញអត់វាអត់មានជាប់ទេហើយតែប៉ុណ្្នឹងគឺបានហើយអ្នកនេះអាចលើកវាមកញ៉ាំបានហើយចំពោះបន្លែខ្ញុំថ្ងៃនេះគឺមានតែសាឡាត់ហើយនិងតែសក់ទេបើយើងនៅខ្មែរយើងទិញជីទិញអីមកគ្រប់មុខមកគឺកាន់តែឆ្ងាញ់ហើយនិយាយទៅបាញ់ឆារបស់ខ្ញុំហ្នឹងគឺស្រួយខ្លាំងមែនតើអ្នកនេះអាចស្ដាប់សំឡេងបាន ឥឡូវគឺយើងដល់វគ្គមកញ៉ាំបាញ់ឆាវរបស់យើងហើយនិយាយថាខ្ញុំញ៉ាំអស់តាមមួយប្រទេសណាតែសាឡាត់ចង់អស់មួយកធុននិយាយទៅខ្ញុំចូលចិត្តមែនតើអារបៀបពពួកជ្រលក់ទឹកត្រីអីហ្នឹងគឺថាចូលចិត្តមកឲ្យតែញ៉ាំម្ដងម្ដងគឺថាញ៉ាំឡងតឹងពោះងើហើយវិធីមួយទៀតដែរខ្ញុំចូលចិត្តញ៉ាំពេលខ្ញុំនៅខ្មែរគឺខ្ញុំជ្រុំអាបាញ់ឆាវហ្នឹងហើយកាត់សាឡាត់ហើយនឹងតសក់ដាក់ហើយយើងជ្រុំទឹកត្រីនៅក្នុងហ្នឹងញ៉ាំដូចចេះអាហ្នឹងក៏ឆ្ងាញ់ដែរអញ្ចឹងវីដេអូខ្ញុំថ្ងៃហ្នឹងក៏មានតែប៉ុណ្្នឹងដែរចាំជួបគ្នាវីដេអូក្រោយទៀត bye bye.